បើគ្មាន VAR ជួយ Club Man U ត្រូវធ្លាក់មកលេង 4 ហើយមុខងារ Video Assistant Referee ឬហៅកាត់ថា VAR បានដាក់ឲ្យដំណើរការនៅក្របខ័ណ្ឌ Premier League ជាលើកដំបូងនៅរដូវកាល 2019-2020 នេះហើយពេញមួយរដូវកាលមុខងារនេះបានដើរតួនាទីយ៉ាងសកម្មជាជំនួយដល់ការកាត់សេចក្តីរបស់អាជ្ញាកណ្ដាលលើទីលានប្រកាសជាមានអ្នកគ្រប់គ្រងចង់ដឹងថាតើបើគ្មាន VAR លំដាប់ពិន្ទុនៅតារាង បើនិយាយពី ការរំកិល ចំណាត់ថ្នាក់ គឺ Brighton អាចជាក្រុមចំណេញពី VAR ច្រើនជាងគេ ដោយចំណាត់ថ្នាក់នៅពេលដែល មាន VAR គឺជួយឲ្យពួកគេឆ្លងផុតពីខ្សែបន្ទាត់គ្រោះថ្នាក់ហើយរំកិលឡើងមក 4 លេខមកឈរនៅលេខ 15 នាបញ្ចប់រដូវកាលហើយសម្រាប់ Man U ប្រសិនបើគ្មាន VAR ពួកគេនឹងត្រូវបាត់បង់ 1 ពិន្ទុហើយធ្លាក់មកឈរនៅលេខ 3 ស្របពេលដែល Chelsea រំកិលឡើងទៅលេខ 3 ហើយ Man City អាចនឹងចំណេញរហូតដល់ 7 ពិន្ទុតែនៅឈរលេខ 2 ដដែលហើយ Liverpool ត្រូវកាត់បន្ថយរហូតដល់ 4 ពិន្ទុមកវិញតែបើបន្តជាក្រុមឈ្នះជើងឯកដដែល បូកទាំងពីនក្លឹបនឹងជម្រើសជាតិនេះ 3 រដូវកាលចុងក្រោយនេះរវាង Messi និង Ronaldo ម្នាក់ណាដែលឈ្នះច្រើនជាង ការប្រៀបធៀបពីភាពជោគជ័យរវាងតារាឆ្នើម Lionel Messi និង Cristiano Ronaldo គឺជាប្រធានបទដ៏សាមញ្ញមួយទៅហើយដែលគ្រប់គ្នារមែងលើកយកមកជជែកក្នុងវិស័យបាល់ទាត់ដោយមើលឃើញជ្រុងមួយដែលទំព័រ Facebook ក្រៅស្រុកបានបង្ហាញពាក្យប៉ុនទៅនឹងចំនួនពានរង្វាន់នៅក្លឹបបូករួមជាមួយនឹងជម្រើសជាតិរវាងតារាឆ្នើមទាំងពីរបានឈ្នះនារយៈពេល 3 ឆ្នាំចុងក្រោយនេះដូច្នេះយើងនឹងបង្ហាញឈ្មោះពាននីមួយៗឲ្យប្រិយមិត្តបានដឹងក្នុងនោះ Ronaldo បានឈ្នះពានចំនួន 8 ដែលមាន 4 ជាមួយនឹង Real Madrid ដូចជា UEFA Champions League 1 លើក Super Copa de España 1 លើក UEFA Super Cup 1 លើក និង FIFA World Cup ចំនួន 1 លើក ហើយ 3 ពាន ជាមួយនឹង Juventus មានដូចជា Serie A ចំនួន 2 លើក Super Copa Italiana ចំនួន 1 លើក ខណៈដែលនៅជម្រើសជាតិ CR7 បានជួយឲ្យ Portugal ឈ្នះពាន UEFA Nations League ចំនួន 1 លើក ផងដែរក្រឡេកទៅមើល Lionel Messi ឯណោះវិញពានទាំង 4 នៅរដូវកាលចុងក្រោយគឺ ជាមួយនឹង Barcelona ទាំងអស់ដោយនៅជម្រើសជាតិ គឺមិនទទួលបានជោគជ័យអ្វីនោះទេ ក្នុងនោះគេបានឈ្នះពាន La Liga ចំនួន 2 លើក Copa del Rey ចំនួន 1 លើក និង Super Copa de España ចំនួន 1 លើក ស្លាតានបានបំបីកំណត់ត្រាមួយនៅ Serie A ដែលមិនធ្លាប់មានអ្នកណាធ្វើបានតារាឆ្នើម ស្លាតាន អ៊ីប្រាហ៊ីម៉ូវីច ដែលត្រូវបានគ្រប់គ្នាស្គាល់ថាឬហៅរូបលោកថាលោកព្រះស្លាតានទើបនឹងបានបំបីកំណត់ត្រាថ្មីមួយនៅ លីក កំពូល Serie A របស់ប្រទេស អ៊ីតាលី ខណៈដែលកំណត់ត្រាមួយនេះទៀតសោតគឺមិនធ្លាប់មានអ្នកណាធ្វើបាននោះទេ ពលគឺមានតែកីឡាករវ័យ 38 ឆ្នាំតែប៉ុណ្ណោះដែលអាចធ្វើបាន យោងទៅតាមគេហទំព័រ Bleacher Report បានឲ្យដឹងថាកំណត់ត្រាដែលស្លាតានទើបនឹងបង្កើតបាននោះគឺជាការរកគ្រាប់បាល់ច្រើនជាង 50 គ្រាប់ សម្រាប់ក្រុមត្រកូល Milan នៅ Serie A ទាំងពីរក្លឹបដោយលោកធ្លាប់រកបាន 57 គ្រាប់អំឡុងពេលលេងឲ្យ Inter Milan និងរកបាន 50 គ្រាប់ពេលលេងជាមួយនឹងក្លឹបបច្ចុប្បន្ន AC Milan គួររំលឹកផងដែរថាសម្រាប់រដូវកាល 2019-2020 នេះ Zlatan រកបាន 9 គ្រាប់ និង assist បាន 5 លើក នៅក្នុងការបង្ហាញខ្លួន 17 លើក នៅក្នុងក្របខ័ណ្ឌ Serie A ជាមួយនឹងក្រុម AC Milan បញ្ហាមួយដែលធ្វើឲ្យ Lampard មិនទាន់យល់ព្រមទិញ Hazard ពី Club Leverkusen បើតាមរបាយការណ៍ដឹងថាលោក Frank Lampard មិនទាន់ចុចឈ្មោះកីឡាករដែលត្រូវលក់ចេញដើម្បីប្រមូលទុនទិញយកកីឡាករកៃ Hazard ពី Club Bayern Leverkusen នៅឡើយទេ ដោយកំពុងតែចង់ឲ្យកីឡាករទាំងអស់ផ្ដោតអារម្មណ៍ឲ្យបានពេញលេញលើការប្រកួត FA Cup វគ្គផ្ដាច់ព្រាត់ជាមួយនឹងក្រុម Arsenal ខាងមុខនេះសិន ការដែល Lampard ធ្វើបែបនេះក៏ព្រោះតែមិនចង់ឲ្យកីឡាករមួយចំនួនមិនសប្បាយចិត្តហើយមិនអាចផ្ដោតអារម្មណ៍លើការប្រកួតបាន 100% ដោយឡែកនៅក្នុងការប្រកួតនោះវាក៏ជាឱកាស សម្រាប់កីឡាករដែលដឹងខ្លួនថានឹងអាចលក់ចេញសាងកេរ្តិ៍ឈ្មោះដើម្បីអាចនៅបន្តជាមួយក្លឹបនេះរដូវកាលក្រោយបន្តទៀតគួរឲ្យដឹងផងដែរថា Chelsea ត្រូវលក់ចេញកីឡាករជួមុខមួយចំនួនដើម្បីបង្ក្រប់ទុនទិញយក Hazard យកមករួមក្រុមនេះរដូវកាលក្រោយដោយ Club Leverkusen ដាក់តម្លៃខ្លួនរហូតដល់ 90 លាន pound ឬ ប្រមាណជា 117 លានដុល្លារ ឯណោះ AFF Suzuki Cup ឆ្នាំនេះនឹងលើកទៅរៀបចំឆ្នាំ 2021 ជាផ្លូវការសម្រាប់ព្រឹត្តិការណ៍ពានរង្វាន់កំពូលនីយតំបន់អាស៊ីអាគ្នេយ៍ AFF Suzuki Cup ឆ្នាំ 2020 នឹងត្រូវពន្យាពេលទៅរៀបចំនៅឆ្នាំបន្ត 2021 ក្រោយពីស្ថានភាពតំបន់មួយនេះកំពុងរងគ្រោះដោយសារជំងឺរាតត្បាតសកល COVID-19 សហព័ន្ធបាល់ទាត់តំបន់អាស៊ីអាគ្នេយ៍ ហៅកាត់ថា AFF បានចេញសេចក្តីប្រកាសជាផ្លូវការសម្រាប់ធ្វើការពន្យាពេលរៀបចំព្រឹត្តិការណ៍ AFF Champions League ឬ Suzuki Cup ដោយទៅរៀបចំនៅឆ្នាំ2021តែម្ដងតាមឡើយព្រឹត្តិការណ៍ដែលរៀបចំឡើងរវាង2ឆ្នាំម្ដងខាងលើក្រុងនឹងចាប់ផ្ដើមថ្ងៃទី23ខែវិច្ឆិកាដល់ថ្ងៃទី31ខែធ្នូឆ្នាំ2020ប៉ុន្តែបើយោងទៅតាមស្ថានភាពពិភពលោកនាពេលបច្ចុប្បន្នកំពុងវាយប្រហារដោយសារជំងឺ COVID-19 បានសម្រេចពន្យាពេលជាផ្លូវការបែបនេះចំពោះកាលវិភាគប្រកួតឆ្នាំ2021សហព័ន្ធបាល់ទាត់តំបន់អាស៊ីអាគ្នេយ៍នឹងប្រកាសតាមពេលក្រោយក្លឹបនៅអង់គ្លេសមិនចង់បានបែលមិនមែនព្រោះតែមិនពេញចិត្តទេតែដោយសារមានមូលហេតុមួយអនាគតរបស់ Gareth Bale ជាមួយនឹងក្រុមយេអេស្ប៉ាញ Real Madrid ហាក់មានភាពស្មុគស្មាញជាខ្លាំងខណៈដែលខ្សែប្រយុទ្ធស្លាបរូបនេះមិនសូវបានបង្ហាញខ្លួនជាប់លាប់នៅលើទីលានជាមួយនឹងក្រុមអធិរាជសរប៉ុន្មាននោះទេស្របពេលជាមួយគ្នានេះផងដែរក៏មានពាក្យចមារមួយចំនួននិយាយថា Bale នឹងអាចមកលេងនៅទឹកដីអង់គ្លេសវិញប្រសិនបើស្ថានភាពនៅតែមិនមានភាពល្អប្រសើរឡើងវិញទោះជាយ៉ាងណាបើយើងទៅតាមសារព័ត៌មាន Mirror បានឲ្យដឹងថាមកទល់ពេលនេះកីឡាករសញ្ជាតិ Wales រូបនេះនៅមិនទាន់ទទួលបានសំណើណាមួយពីក្រុមនៅអង់គ្លេសនៅឡើយប្រភពដដែលបានបន្ថែមទៀតថាមូលហេតុដែល Bale អាចនឹងមិនមកលេងនៅអង់គ្លេសមិនមែនដោយសារក្រុមនោះមិនពេញចិត្តសមត្ថភាពរបស់លោកនោះទេតែផ្ទុយទៅវិញប្រាពលកម្មរបស់លោកទៅជាបញ្ហាចោទសំខាន់បំផុតខណៈដែលតារាឆ្នាំរូបនេះជាប់ឈ្មោះជាកីឡាករដែលស៊ីថ្លៃខ្លួនថ្លៃជាងគេបំផុតមួយរូបនៅលើពិភពលោកគួរបញ្ជាក់ផងដែរថា Bale ទទួលបានប្រមាណជា 18.5 លានផោនក្នុងមួយឆ្នាំហើយតួលេខមួយនេះបានជួយឲ្យរូបគេក្លាយជាកីឡាករដែលស៊ីថ្លៃខ្លួនថ្លៃបំផុតទី2បន្ទាប់ពីEden Hazard នៅ Real Madrid ដូច្នេះហើយបើទោះបីជាចង់ឬមិនចង់ជំរឿនដល់ល្អបំផុតសម្រាប់ Bale នាពេលនេះគឺមានតែបន្តនិស័យជាមួយនឹងក្រុមអធិរាជសរតែប៉ុណ្ណោះកីឡាករកម្លាំងជើងដូចរន្ទះហូកកំពុងពិចារណាក្នុងការផ្លាស់ប្ដូរមកលេងនៅ Premier League នារដូវកាលក្រោយបើតាមកាសែត Lance របស់ប្រេស៊ីលបានឲ្យដឹងថាកីឡាករកំពូលកម្លាំងជើងហូកកំពុងតែពិចារណាលើការផ្ទេរមកលេងនៅក្របខ័ណ្ឌ Premier League ក៏ដូចជាលីកកំពូលធំៗមួយចំនួននៅទ្វីបអឺរ៉ុបនារដូវកាលក្រោយបន្ទាប់ពីបដិសេធមិនព្រមបន្តកិច្ចសន្យាជាមួយនឹងក្លឹបសៀងហៃ SIPG នៅក្នុងលីកកំពូលរបស់ប្រទេសចិនគួររំលឹកផងដែរថាកីឡាករសញ្ជាតិប្រេស៊ីលវ័យ34ឆ្នាំរូបនេះបានផ្លាស់ពីក្លឹបFC Porto ទៅចូលរួមជាមួយនឹងសៀងហៃក្នុងឆ្នាំ2016ដោយទទួលបានប្រាក់ពលកម្មដល់ទៅ 32,000 ផុនឬប្រមាណជា 41,000 ដុល្លារឯណោះក្នុងមួយសប្តាហ៍ហើយក្នុងនោះ Hulk ក៏បានរកបាន70គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន125ប្រកួតឲ្យក្លឹបនៅតំបន់អាស៊ីមួយនេះដោយឡែកកងត្រារបស់គេជាមួយនឹងក្លឹបនឹងត្រូវបានបញ្ចប់នៅក្នុងចុងឆ្នាំ2020រូបគេនឹងមិនបន្តកងត្រាថ្មីទៀតនោះទេមានន័យថា Hulk អាចនឹងចាក់ចេញដោយគ្មានតម្លៃខ្លួននាចុងឆ្នាំនេះហើយក្នុងនោះ Hulk ក៏បាននិយាយថាខ្ញុំទទួលបានសំណាជាច្រើនពីក្លឹបនៅក្របខ័ណ្ឌធំៗនៅទ្វីបអឺរ៉ុបបូករួមទាំង Premier League ផងដែរខ្ញុំសប្បាយចិត្តណាស់ដែលនៅមានក្លឹបធំៗជាច្រើនចង់បានរូបខ្ញុំទៅរួមក្រុមខ្ញុំកំពុងតែពិចារណាថាក្លឹបមួយណាដែលខ្ញុំនឹងត្រូវទៅចូលរួមនេះរដូវកាលក្រោយហើយខ្ញុំនឹងនៅតែផ្ដោតអារម្មណ៍ក៏ដូចជាការខិតខំប្រឹងប្រែងអីអស់ពីសមត្ថភាពក្នុងការជួយឲ្យក្លឹបថ្មីដែលខ្ញុំនឹងត្រូវទៅចូលរួមនាពេលដ៏ខ្លីខាងមុខនេះដូចគ្នាយើងមកស្គាល់ពីកីឡាករភាគច្រើនអង្គុយនៅកៅអីបំរុងប៉ុន្តែមានថ្លៃនឿយហត់ច្រើនជាងគេនៅ Premier League Joan Manta គឺជាកីឡាករដែលភាគច្រើនអង្គុយនៅកៅអីបំរុងដែលមានថ្លៃនឿយហត់ច្រើនជាងគេនៅ Premier Leagueមនុស្សគ្រប់គ្នាដឹងហើយថាប្រាក់ចំណូលរបស់កីឡាករអាជីពក្នុងសម័យបច្ចុប្បន្នជាទូទៅគឺខ្ពស់ដែលធ្វើឲ្យពួកគេភាគច្រើនអាចផ្គត់ផ្គង់គ្រួសារក៏ដូចជាបង្កើតអាជីវកម្មផ្ទាល់ខ្លួនក្រៅពីបាល់ទាត់ផងដែរហើយពេលនេះយើងនឹងបង្ហាញអំពីកីឡាករ5នាក់ដែលមិនសូវបានចូលលេងប៉ុន្មាននោះទេប៉ុន្តែមានប្រាក់ចំណូលក្រាស់ក្រែលក្នុងលីកកំពូលអង់គ្លេសទី1 Joan Manta ទទួលបាន 5.3 លានផោនទី2 Chao Cancelo ទទួលបាន 4.3 លានផោនទី3 Adam Lallana ទទួលបាន 3.4 លានផោនទី4 Bernard ទទួលបាន 3.2 លានផោននិងទី5 Mesut Özil ទទួលបាន 3.1 លានផោនតារាជើងចាស់នៅព្រីមលីកជាច្រើននៅតែជាកីឡាករអាជីពនៅឡើយខាងក្រោមនេះគឺជាអតីតតារាឆ្នាំនៅលីកកំពូលអង់គ្លេស English Premier League ដែលគ្រប់គ្នាប្រហែលជានឹកស្មានមិនដល់ថាពួកគេកំពុងតែជាកីឡាករអាជីពនៅឡើយនោះទេក្នុងនោះមានដូចជា Robinho គឺជាអតីតខ្សែប្រយុទ្ធរបស់អធិរាជសរ Real Madrid និង Manchester City ដែលបច្ចុប្បន្នមានវ័យ36ឆ្នាំហើយពេលនេះគេកំពុងតែប្រកបអាជីពជាមួយនឹងក្លឹប Istanbul នៅក្នុងលីកកំពូលរបស់ប្រទេសទួរគីដោយមិនទាន់អាចរកគ្រាប់បាល់បាននៅឡើយទេទី2កីឡាកររូកេ Santa Cruz បច្ចុប្បន្នគេមានវ័យ38ឆ្នាំអតីតខ្សែប្រយុទ្ធឆ្នាំរបស់ក្រុម Manchester City និង Blackburn Rovers រូបនេះកំពុងលេងឲ្យ Club Olapsia នៅក្នុងលីកកំពូលរបស់ប្រទេស Paraguay ដោយរកគ្រាប់បាល់បាន26គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន32ប្រកួតនៅរដូវកាលមុនទី3កីឡាករ Nani កំពុងតែលេងឲ្យ Club Orlando City នៅក្នុងលីកកំពូល Major League Soccer របស់សហរដ្ឋអាមេរិកហើយអតីតតារាឆ្នាំរបស់ក្រុម Manchester United វ័យ33ឆ្នាំរូបនេះរកបាន12គ្រាប់ក្នុងការ បង្ហាញខ្លួន30ប្រកួតឲ្យ Orlando ទី4កីឡាករ Selmon Kalou អតីតតួសំខាន់ដែលជួយឲ្យ Chelsea ឈ្នះពានរង្វាន់ UEFA Champions League រដូវកាល 2011-2012 រូបនេះកំពុងប្រកបអាជីពនៅលីកកំពូលប្រទេសប្រេស៊ីលពលគឺកំពុងលេងឲ្យ Club Botafogo ទី5កីឡាករ Maxi Rodriguez អតីតតារាជួរមុខដែលសុទ្ធបញ្ចូលទីបាន15គ្រាប់ក្នុងការបង្ហាញខ្លួន57ប្រកួតឲ្យ Liverpool រូបនេះកំពុងលេងឲ្យ Club ចាស់របស់ខ្លួននៅក្នុងស្រុកកំណើតនោះគឺ Newell's Old Boys Mark Thuram ថាមិនទាន់ពេញចិត្តតាមការដណ្ដើមកៅអី Top 4 នោះទេក្រោយរួមចំណែកជួយឲ្យ Manchester United ទទួលបានចំណាត់ថ្នាក់ទី3នៅក្នុងតារាងទទួលបានកៅអី UEFA Champions League នារដូវកាលបន្ទាប់ខ្សែការពារ Harry Maguire បានបង្ហាញការចាប់អារម្មណ៍ផ្ទាល់ខ្លួនមិនពេញចិត្តកម្រិតលទ្ធផលត្រឹមនេះឡើយតាមការលើកឡើងរបស់ខ្សែការពារប្រធានក្រុមដែលទើបនឹងផ្ទេរពី Club Leicester គឺបានអំពីគោលដៅនិងចេតនាចង់ជួយ Club ឲ្យគ្រងជើងឯកលីកកំពូលអង់គ្លេស Premier League និងជើងឯកទ្វីបអឺរ៉ុប UEFA Champions League នារដូវកាលបន្ទាប់ថ្លែងជាមួយកិច្ចសម្ភាសន៍ពីខាងផ្នែកផ្សព្វផ្សាយប្រចាំ Club MUTV Mark Thuram បានបញ្ចេញមតិឲ្យដឹងថាមូលហេតុដែលខ្ញុំមកចូលរួមជាមួយនឹង Manchester United គឺដើម្បីលេងក្នុងក្របខ័ណ្ឌ UEFA Champions League កាលពីដើមរដូវកាលមនុស្សជាច្រើនបានវាយតម្លៃក្រុមពួកយើងប៉ុន្តែពេលនេះយើងបានបញ្ចប់ទៅដោយចំណាត់ថ្នាក់លេខ3ក្នុងតារាងលីកប៉ុន្តែសម្រាប់ក្រុមទាំងមូលខ្ញុំគិតថាគឺត្រូវព្យាយាមបន្ថែមទៀត Manchester United មិនទាន់ពេញចិត្តត្រឹមតំណែងនៅក្នុង Top 4 នោះទេពួកយើងគឺមានគោលដៅយកពាន Premier League និង UEFA Champions League ហើយនេះគឺជាមូលហេតុចម្បងដែលធ្វើឲ្យខ្ញុំមកចូលរួមនៅទីនេះBayern Munich ដែលចេះទម្លាក់តម្លៃខ្លួនរបស់ Tango សម្រាប់រដូវក្តៅហើយកីឡាករ Tango អាកាតារ៉ារបស់ Bayern Munich បានសារភាពថាលោកចង់ចាក់ចេញពីទឹកដីអាល្លឺម៉ង់ហើយទៅកាន់ទីកន្លែងថ្មីផ្សេងទៀតដើម្បីផ្លាស់ប្តូរបទពិសោធន៍នៅក្នុងអាជីពរបស់ខ្លួនដោយឡែកក្រុម Bayern Munich វិញក៏បានព្យាយាមធ្វើការខាត់និងបញ្ចុះបញ្ចូលឲ្យ Tango តកងត្រាថ្មីជាមួយនឹងពួកគេផងដែរតែត្រូវបានកីឡាករវ័យ28ឆ្នាំរូបនេះបដិសេធដោយបានលើកយកហេតុផលថាចង់ផ្លាស់ប្តូរបទពិសោធន៍ថ្មីៗនៅក្នុងវិស័យមួយនេះយោងទៅតាមសារព័ត៌មាន Sport Bill បានឲ្យដឹងថាក្រោយពីអស់ជម្រើសក្រុមយក្សនៅអាល្លឺម៉ង់ក៏បានសម្រេចចិត្តទម្លាយតម្លៃខ្លួនរបស់ Tango កាលពីកន្លងទៅដោយពួកគេចង់បានយ៉ាងតិច$30 លានពីការលក់កីឡាករសញ្ជាតិអេស្ប៉ាញរូបនេះគួរបញ្ជាក់ផងដែរថាកីឡាករវ័យ29ឆ្នាំនៅសល់កងត្រារយៈពេល1ឆ្នាំជាមួយនឹងក្រុម Bayern Munich ខណៈដែលមានពាក្យចាំរំជាច្រើនជាមួយនឹងត្រនំថ្មីរបស់តារាឆ្នាំរូបនេះអាចមានភាគរយច្រើនជាមួយនឹងក្រុមម្ចាស់ជើងឯក Premier League នោះគឺហង្សក្រហម Liverpool Man U ត្រៀមវាយចេញតារាឆ្នាំនៅក្នុងក្រុមម្នាក់ក្រោយការប្រកួតពានរង្វាន់ Europa League ចប់ក្រុមបិសាចក្រហម Manchester United កំពុងតែត្រៀមលោកកីឡាករ Jesse Lingard នារដូវក្តៅខាងមុខនេះខណៈដែលខ្សែបម្រើរូបនេះសង្ឃឹមថាអាចនឹងទាក់ទាញការចាប់អារម្មណ៍ពីសំណាក់ក្លឹបដទៃតាមរយៈការបង្ហាញទម្រង់លេងរបស់គេក្នុងការប្រកួតពានរង្វាន់ Europa League នាពេលខាងមុខនេះគួរបញ្ជាក់ផងដែរថាកីឡាករវ័យ27ឆ្នាំរូបនេះហាក់មិនសូវទទួលបានឱកាសលេងច្រើននៅទេនារដូវកាលនេះខណៈដែលនៅសល់ត្រឹមតែ1ឆ្នាំទៀតតែប៉ុណ្ណោះលើកិច្ចសន្យាតម្លៃខ្លួន£100,000ក្នុងមួយសប្តាហ៍របស់គេនៅលើទឹកដី Old Trafford ហើយយ៉ាងណាមិញបើយោងទៅតាមរបាយការណ៍ចុងក្រោយពី The Times បានឲ្យដឹងថាកីឡាករដែលកើតចេញពីថ្នាលយុវជនរបស់ក្លឹបរូបនេះទំនងនឹងចាក់ចេញពីទឹកដី Old Trafford ក្រោយមានការចាប់អារម្មណ៍ពីសំណាក់ក្លឹបនានានៅតំបន់អឺរ៉ុបក្នុងនោះរួមមាននៅ Serie A ដូចជា AS Roma និងក្រុម Borussia Mönchengladbach នៅក្នុងប្រទេសអាល្លឺម៉ង់ផងដែរមិនតែប៉ុណ្ណោះគេក៏យល់ឃើញថាក្លឹប Newcastle United របស់អង់គ្លេសក៏បានបង្ហាញការចាប់អារម្មណ៍ផងដែរប៉ុន្តែក្លឹបមួយនេះនៅទន្ទឹងរង់ចាំរហូតដល់ការប្រកួតពានរង្វាន់ Europa League បញ្ចប់សិនដើម្បីធ្វើការសម្រេចចិត្តលើអនាគតរបស់ខ្សែបម្រើរូបគេជាថ្មីរឿងចៃដន្យសឹងមិនគួរឲ្យជឿមួយនៃការដឹកនាំរបស់ Lampard នៅ Derby County និង Chelsea Frank Lampard បានផ្ទេរមកដឹកនាំ Chelsea នៅរដូវកាល 2019-2020 និងបានជួយឲ្យក្លឹបតៅខេ Chelsea ផ្ដល់ឱកាសលេង UEFA Champions League រដូវកាលក្រោយជាបន្តទៀតមានរឿងមួយអាចជារឿងចៃដន្យខ្លាំងបំផុតពាក់ព័ន្ធនឹងចំនួនគ្រាប់បាល់នៅ Derby County និង Chelsea សម្រាប់រដូវកាលកន្លងទៅក្រុមការដឹកនាំរបស់អ្នកចាត់ការទូទៅសញ្ជាតិអង់គ្លេសនៅ Derby County រដូវកាលចុងក្រោយក៏ Lampard បានដឹកនាំឲ្យក្លឹបនៅ Championship មួយនេះរបូតគ្រាប់បាល់54គ្រាប់និងរកគ្រាប់បាល់បាន69គ្រាប់ដោយទៅនឹងការដឹកនាំ Chelsea រដូវកាល 2019-2020 គឺរបូតគ្រាប់បាល់54គ្រាប់ហើយរកបានគ្រាប់បាល់សរុបចំនួន69គ្រាប់ដូចគ្នាគួរបញ្ជាក់ផងដែរថាគ្រាប់បាល់នេះគឺគិតតែក្នុងលីកតែប៉ុណ្ណោះ